ម្រោងធំធំ4ជាជំនួយរបស់ជប៉ុនកំពុងដំណើរការសាងសង់និងជួសជុលឲ្យកម្ពុជានាំមកជូនលោកអ្នកដែរផលិតផលការពារជំរាបទឹកម៉ាក់ម៉ាពេដែលជាដំណោះស្រាយលើបញ្ហាជំរាបទឹកនៅតាមសំណងគ្រប់ប្រភេទគម្រោងធំធំចំនួន4ដែលជាជំនួយរបស់រដ្ឋាភិបាលជប៉ុនពាក់ព័ន្ធនឹងការសាងសង់ជួសជុលផ្លូវនិងស្ពាននៅក្នុងប្រទេសកម្ពុជាបាននឹងកំពុងដំណើរការដោយអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជាអំពាវនាវឲ្យប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់ការដ្ឋានជួសជុលផ្លូវនេះសូមឲ្យមានការប្រុងប្រយ័ត្នខ្ពស់តាមរបាយការណ៍របស់ក្រសួងសាធារណការនិងដឹកជញ្ជូនបានបង្ហាញកាលពីថ្ងៃទី10មករានេះថាគម្រោងហេរ៉ាញ់ប៉ទៀនសហប្រតិបត្តិការជាមួយប្រទេសជប៉ុនមាន4គម្រោងក្នុងនោះរួមមានគម្រោងសាងសង់កំណាត់ផ្លូវជាតិលេខ5ក្រាលកៅស៊ូC ប្រវែង 84.74 គីឡូម៉ែត្របាត់ដំបងទៅដល់សេរីសោភ័ណ្ឌសម្រេចបាន 31.35% របាយការណ៍បន្តថាគម្រោងសាងសង់កំណាត់ផ្លូវជាតិលេខ5ក្រាលកៅស៊ូ AC ប្រវែង 135.25 គីឡូម៉ែត្រពីស្ពានប្រៃក្តាមដល់ធ្លាមអមសម្រេចបាន 2.75% គម្រោងសាងសង់ស្ពានជ្រោយចង្វាកម្ពុជាជប៉ុនប្រវែង 1080 ម៉ែត្រសម្រេចបាន 90.50% គម្រោងសាងសង់ស្ពានចំនួន7ប្រវែងសរុប 4094ម៉ែត្រនៅតំបន់ប្រឈមគ្រោះទឹកជំនន់ផ្លូវជាតិលេខ73ចំនួន5ស្ពានប្រវែង 2689 ម៉ែត្រនិងផ្លូវជាតិលេខ11ចំនួន2ស្ពានប្រវែង 1405 ម៉ែត្រ ហារ៉ូណាឈីអគ្គរដ្ឋទូតជប៉ុនប្រចាំប្រទេសកម្ពុជាតែងតែចេញវីដេអូខ្លីៗនិយាយជាភាសាខ្មែរអំពីសមិទ្ធផលនិងគម្រោងនានាដែលរដ្ឋាភិបាលជប៉ុនតាមរយៈទីភ្នាក់ងារផ្ដល់ជំនួយមកកម្ពុជាដោយឡែកការពីថ្មីៗនេះលោកបានចេញវីដេអូប្រមាណ60វិនាទីពីគម្រោងជួសជុលផ្លូវជាតិលេខ5ពី2កន្លងទៅ4កន្លងចាប់ពីព្រៃក្តាមរហូតដល់ទៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យលោកបានថ្លែងថាឥឡូវនេះជប៉ុនកំពុងធ្វើការជួសជុលផ្លូវជាតិលេខ5ការជួសជុលនេះនឹងពង្រីកផ្លូវជាតិ4កន្លងចាប់ពីព្រៃក្តាមទៅដល់ប៉ោយប៉ែតអំឡុងពេលជួសជុលដល់ឆ្នាំ2022យើងនឹងធ្វើការបិទចរាចរណ៍នៅលើកំណាត់ផ្លូវមួយចំនួនសូមលោកស្រីដែលធ្វើដំណើរតាមផ្លូវជាតិលេខ5មេត្តាយោគយល់និងអធ្យាស្រ័យព្រមទាំងយកចិត្តទុកដាក់ជាមួយស្លាកសញ្ញាចរាចរណ៍និងស្ថានភាពផ្លូវឲ្យបានខ្ពស់ជាងមុនដើម្បីទទួលបានការធ្វើដំណើរប្រកបដោយសុវត្ថិភាពសូមចុច Subscribe បន្តមកចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត